នៅរោងអង្គជាហើយជាជាមានបប្រចាំតកូនតាលេងអសបាយបាច់គេថាយុទ្ធត្រូលបាត់ I don't really care how come I never shut my soul Money only side by K for the jacket ពេលឲ្យលុយបន្តិចគ្រប់ផ្លាជីវិតមិនស្គាល់កលិកអូខេពួកយើងអាចតាមសបាយយល់ប្រាំ K យីពីកាស៊ីក្លឹប tonight ក្រេសម៉ៃតាំងពីតូចចង់មកមកតមួយតែព្រមលិខលិងសើចអជីឡាស្ព័រមួយចិត្តមិនចង់ឲ្យជឿតែវាផុសនៅនឹងនោះនិយាយតែអេមដែរកាន់នំអូនទៅហូបសុខកាលនោះយើងទុំមិនលុយមករញញឹមសែនអបន្តែឥឡូវនេះខ្ញុំផឹកកាហ្វេមិនសើមតផងជីវិតនេះក៏ចឹងដែរវាមានឡងវាមានចុះក៏ទៅវាមានអីមិនល្អល្អឬមិនល្អវាសម្រេចនៅលើយើងពួកអត់ភ្លឺចេះស្ទើរចៅថាស្ទើរព្រោះអង្គពេលមកងាច់ស្ទើរវានិយាយអត់មានលឺអីក្រៅពីអួតអានេះខំតែជឿវាការបិទបោកស្អាតជំគួតវិថាឡានវាចេះហោះត្រីវាចេះដើររបស់ដែលវាប្រើសត្វស៊ីនហើយថ្លៃតែមិនក៏វាមិនពាក់តើវាតែងមកទុកធ្វើអីធ្លាប់ឃើញវាផងដែរតែអាពាក់មិនដឹងថាមានថាមានហែងអត់ថាអត់ហែងលឺតែដើរអួតគេនេះជាសិលប់ដល់អញមានថាមានហែងអត់ថាអត់អញសូមអង្គរពីឈប់អួតបានអត់អញឃើញណាស់មែនណាអញឃើញណាស់អញឃើញណាស់មែនតើអញឃើញណាស់មែនតើអញឃើញណាស់អញឃើញណាស់មែនតើពេលអត់ថាទៅវិញទៅដល់ថ្ងៃខ້ອຍគេមានអីវ៉ាណាភ្នំពេញឆាប់ថតស៊ីនទៅពេលឯងអានឹងមកដល់មកកាលឯងក៏សំដីលយទេអានលុយទៅពេលអត់តមិនដៃឆ្វេងពេលរលឹក15,000ដុល្លារអណាត់ហើយក៏ថាទៅប៉ាមានលុយទាំងដែរទៅឯងកុំសើមើលឯងដេញទៅមកនេះជួយម៉ែឈ្រៀងអួតពាណិលកា15,000ដុល្លារអាវ5,000ដុល្លារអីណាហេមីនអត់ហេថាមើហេទៅទៀតយូមកជួយទីមើមានលុយម៉ានហេធ្វើមើហេធ្វើលុយដូចសំដីឲ្យទីមើហេងើបលឹងទៅដល់ធ្វើឲ្យចាំមកវិញនិយាយទៀតព្រោះថាសំដីដើមរងនឹងនិយាយសុំវាមានតម្លៃជាប្រចាំកុំខ្លាចវាចង្អន់កុំអីបំលែងកុំនិយាយកុំលឹងស្ថាបគេមិនគេមិនដឹងតែឲ្យមិនត្រឹមតែអត់ឲ្យថែមនឹងដល់តែបោកស្រីបើអូនស្រឡាញ់បងទីគ្រូជីចាំបោកលុយមកសងលុយណា baby មករកគ្នាមិនឃើញសងចំណាយនារីក៏ខូចចិត្តទៅស្ងាត់បាត់ដំណឹងអនិតតែអូននៅបងបលិតឡានវាចេះហោះត្រីវាចេះដាល់របស់ដល់វាប្រើសិតតែស៊ីនហើយថ្លៃជីវិតនេះក៏ចង់ដល់វាមានឡើងវាមានច